ហឡូសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់របៀងកាត់តាត់អូខេថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែកដល់ទាំងអស់គ្នាទាំងអស់គ្នាអូខេហើយថ្ងៃនេះអរគ្នាខ្ញុំមិញនេះខ្ញុំថតបាន4នាទីជាងនៅពេលចាក់ខ្ញុំខំនិយាយខ្ញុំខំដាក់ចំណៃឲ្យស៊ីដាក់ឲ្យស៊ីខ្ញុំខំថតវីដេអូបន្តគ្នាតែពេលខ្ញុំថត memory ពេញទៅ stop អត់បានហើយថ្ងៃនេះអ្នកទាំងអស់គ្នាអូថ្ងៃនេះខ្ញុំមកនិយាយពីប្រៀបអ្នកទាំងអស់គ្នាប្រៀបមកខ្ញុំត្រង់ថ្ងៃមានប្រហែលជា2 4 6 8 8 10 11មាន11អ្នកគ្នាមាន11អញ្ចឹងតាពងពងទាំងអស់នេះអ្នកគ្នាបើសិនជាអ្នកគ្នាចង់បានអីអាចលេង Facebook ដាក់ក្រោមអាច Channel បានហើយនឹងខ្ញុំមកលេងស៊ីចំណៃនេះចំណៃមួយខ្ញុំមកលេងស៊ីចំណៃមួយអាក្របធំហើយបើសិនជាអ្នកណាមានចង់បានអីកុំភ្លេច Chat មកភេកទាំងនោះមកនឹងហើយខ្ញុំចង់និយាយទៅប្រាប់ Bro ម្នាក់តម្លៃប៉ុណ្ណឹងអត់ថ្លៃទេបើសិនជា Bro យក2គូខ្ញុំព្រមតាមតម្លៃ Bro ឯងសុំខ្ញុំមក Bro ឯងយក2គូខ្ញុំព្រមតាម Bro ឯងសុំតម្លៃប៉ុណ្ណឹងខ្ញុំព្រមទៅនឹងអ្នកគ្នានេះ Substitute អ្នកគ្នា Bro ណាចង់បាន Substitute នេះ Substitute នៅថតតែ2ទេសុស្ទីនៅថតតែ2ទេផានណាប្រូណែចង់ម៉ែនេះសាថាណាមិនថាអត់សាណែអ្នកគ្នាសាណាសុស្ទីវណែអ្នកគ្នាយកទៅគឺគុំយកទៅអាពួកនេះសុស្ទីវពួកនេះបើយកទៅគុំអាសាលេងវាពេកហើយគុំអាសាចាប់វាដាក់នៅមុខពេកនៅលើជិតមុខជាងគុំអាសាចាប់វាពេកប្រយ័ត្នវាចឹកព្រោះអីអាពួកនេះជាពូវាមុតដូចផ្សេងចឹងចឹកឈាមមកចឹកឈាមចឹកកូនមន់ងាប់ចឹកកូនមន់តើពីបីកប់ងាប់មកបើទាំងនេះអ្នកគ្នាចង់បាននេះយកសត្វទៀវនេះថ្លៃទៅថ្លៃដែរទេអ្នកគ្នាចង់បាននេះទៀវចាការកែវក្លិងរោងក្លិងលងអត់ណយក្លិងរោងសំបីចាការខោតែអ្នកកែសតមួយហើយអ្នកបើទិញអ្នកយ៉ាងម៉ែនប្រៀបយ៉ាងម៉ែនឯងអាចឆានពេចមកខ្ញុំម៉ែនទិញនៅខាងក្នុងវីដេអូហ្នឹងហើយអ្នកគ្នាប្រៀបនៅកូនបាយអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងអ្នកគ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ